អនុមសាវរីបងទន្លេសាប់មើលតាក្រមលេចព្រៀមត្រីរៀបរកបានកងក្រៀលក្រសាស្វែងរកបងកងខ្លាំងសងហោះហើរកាត់រកត្រនំប្រសាទសិលាចាស់ចាស់ទុកមកក៏ធ្លាប់ជាកងដែលធ្លាប់មានចៃបាយលិនជាក្លែងត្បូងពេញប៉ុនរាយក្លៀតកាយព្រោះកម្មដែលនៅចាំចងរៃយំលើភ្នំកងរៃផ្លែផ្លាំងថ្មីថ្មីសើមត្រាចំកាក្រុមវត់ទុងស្កនឹងចោលសាលោកយាយលោកតាសំសើលួយលវាកេកាក៏ធ្លាប់ចម្រើគុំថានណៃសន្តានក៏ឃ្លានចង្អៀនអារោស្ដាយអើយសែនស្ដាយធ្លាប់សុខភ្នំ